កុំអាលទៅណាបងប្អូនណា FL នៅ promotion ដដែលទេអាខ្សែនេះខ្សែស៊ីមវា5ម៉ែត្រ5ម៉ែត្រដដែលហើយបងប្អូនត្រូវការតចូលក្នុងផ្ទះថែមខ្សែមួយដុំថែមខ្សែមួយដុំអត់គិតលុយទេដោយសារអីតម្រូវការតែគាត់ត្រូវតហើយពលឺប្រភេទហ្នឹងល្អបងប្អូនគេពលឺមកឆ្វាចគុជហើយអត់សូវចាំងភ្នែកទេវាល្មមអឺសម្រាប់ដឺក្រេភ្នែកមកលះចឹងបង LED វា LED គុជនេះវាបរិចតែច្រើន LED គុជចឹងវាវាជួយជួយបរិចពលឺហែកបានធំ FL នេះ800ហើយតួលើញោមសម្រាប់ការធានាធានាជូន2ឆ្នាំទៅលើការប្រើប្រាស់អត់ទៅណាទេតួញោមសុតមកគាត់ណាស្ដើង slim មែនតើសម្រាប់តិជនដែលគាត់យកទៅទទួលការ feedback មកអឺបានន័យថាការដែលគាត់ពេញចិត្តច្រើនព្រោះទាំងពលឺទាំងកម្រិតព្រោះតិជនដែលគាត់ទិញទៅគាត់ភាគច្រើនគាត់សំដៅទៅលើ solar ដែលភ្លឺមួយយប់អញ្ចឹងប្រភេទហ្នឹងវាភ្លឺមួយយប់អញ្ចឹងវាពេញចិត្តពេញចិត្តពេញចិត្តគាត់ច្រើនណាហើយផ្ទះ solar វាខ្មៅស្រិលអញ្ចឹងនេះផ្ទះ solar វាខ្មៅអញ្ចឹងមកអត់មានកែមសទេម៉ូតផ្សេងផ្សេងយើងមានកែមសតែនេះអត់ទេអង្គចាក់នេះធ្វើមកវាខ្មៅស្រិលហ្មងកម្លាំងសាករបស់វា50វ៉ាត់កម្លាំងសាករបស់ផ្ទះ4200ហើយកម្រិតពលឺប្រភេទនេះ4000ជាង lumen អញ្ចឹងបើយើង convert ជា LED បានន័យថា compare ជាមួយនឹងអគ្គិសនីវាបានខ្ទង់40វ៉ាត់ជាងអញ្ចឹង40វ៉ាត់វាតោង50វ៉ាត់អញ្ចឹងវាភ្លឺដែរនៅអគ្គិសនីប៉ុណ្ណឹងគឺភ្លឺហើយសម្រាប់យើងប្រើជា solar ហើយនៅក្នុងផ្ទះឬក៏ក្រៅផ្ទះអីប៉ុណ្ណឹងបានហើយតែបើសិនជាប្រើនៅតារាងបាល់ប្រើអីកម្រិតនេះអត់ត្រូវអត់អត់ត្រូវទេអញ្ចឹងបងប្អូនដែលប្រើនៅតារាងបាល់យើងខ្ញុំលើកទឹកចិត្តឲ្យគាត់ប្រើអគ្គិសនីដោយសារអីអគ្គិសនីវាមានកម្រិតពលឺខ្ពស់ជាងនេះហើយវ៉ាត់របស់វាធំឡើងដល់ទៅ2 300វ៉ាត់អីដែរអញ្ចឹង2 300វ៉ាត់វាខ្ពស់នេះ solar វាប៉ុណ្ណឹងវាចង់លក្ខណៈមួយខ្ពស់ដែរជា solar អញ្ចឹងបងប្អូនដែលត្រូវការភ្លឺដែលយើងប្រើប្រាស់ប្រចាំថ្ងៃបានគុណភាពនៃការប្រើក៏វាគួរសមល្អប្រើព្រោះទូញោមហើយយើងខ្ញុំចាត់ចាត់ទុកថាជាប្រភេទ solar ដែលល្អហើយបងប្អូនចាប់ពីទូញោមឡើងតួលើញោមណាតែបើតួជួរយើងចាត់ទុកជាប្រភេទ solar យើងនិយាយពីរចុះតួជួរយើងនិយាយថាអន់ប្រើបានតែទូញោមយើងអាចនិយាយបានថានៅក្នុងកម្រិតដែលល្អចឹងកម្រិតដែលចាប់ពីទូញោមឡើងទៅបងប្អូនទិញតម្លៃវារៀងញាស់ជាងទូជួរបន្តិចតែយើងល្អប្រើតែប៉ុណ្្នឹងទេតែសម្រាប់ការប្រើបងប្អូនភាគច្រើននិយាយអស់ទៅភាគច្រើនគឺទូជួរលក់ដាច់ជាងទូញោមបងប្អូនណាមែនតើទៅទូញោមនេះលក់អត់សូវបានច្រើនទេបើទូជួរលក់បានច្រើនច្រើនមែនតើព្រោះបងប្អូននិយាយទៅប្រើបានតែខ្ញុំបញ្ជាក់ថាអន់ប្រើបានណាអញ្ចឹងទូជួរប្រើបានអត់អីទេកម្រិតពលឺរបស់វាវាវាភ្លឺមួយយប់ដែរទូជួរទូយ៉ាងណាដោយត្រូវរក្សាពលឺឲ្យបានមួយយប់អាហ្នឹងសម្រាប់បងប្អូនប្រើបានហើយបើយើងភ្លឺអត់បានមួយយប់ទេអាហ្នឹងបើន័យថាវាមានបញ្ហាវាអាចខ្សោយថ្មឬក៏វាពេលច្រើន solar ភ្លឺអត់បានមួយយប់ដោយសារតែថ្មនឹងឯងកាលណាដែលថ្មវាអត់ធំបើន័យថាថ្មវាតូចជាងវាភ្លឺអត់បានមួយយប់ទេហើយប្រភេទនេះថ្មវាវាធំ54អំពែអញ្ចឹងមួយយប់អីអត់អត់អីទេតែគាត់ថាកលៈទេសៈណាក៏ដោយអឺសម្រាប់បងប្អូនស្រឡាញ់នៃការពេញចិត្តប្រើមិនថាជួរមិនថាញោមទេអឺបងប្អូនអាចប្រើបានទាំងអស់ឲ្យតែឲ្យតែពេញចិត្តប្រើហើយយើងប្រើទៅបានផលណាព្រោះធម្មតាយើងទិញអីវ៉ាន់ទៅឲ្យបានផលមកវិញមកថាទិញតម្លៃហ្នឹងផលដែលបានមកវិញវាសមនឹងតម្លៃហ្នឹងអាហ្នឹងអាហ្នឹងអាហ្នឹងជាការជ្រើសត្រឹមត្រូវហើយអត់ខុសហើយតែបើសិនជាទិញទៅស្រាប់តែអត់ពេញចិត្តស្រាប់តែប្រើទៅមិនបានម៉ានខូចប្រើទៅពលឺអីស្ទើរចិត្តអីអាហ្នឹងវាអត់បានផលទេវាអត់សមប្រកបណាអញ្ចឹងបើកាលណាយើងសមប្រកបយើងចំណាយលុយប៉ុណ្ណឹងទៅបើតែបើយើងគិតពី return on investment វា វាត្រូវតែល្អជាងលុយដែលយើងចំណាយណាប្រហែលថាយើងចំណាយ100 return of investment at least ក៏2 200ដុល្លារដែរយើងឧទាហរណ៍អញ្ចឹងទៅអញ្ចឹងប្រើ solar បញ្ជាក់មកវិញថាប្រភេទ solar យើងទិញម្ដងទៅយើងប្រើបានយូរឆ្នាំអញ្ចឹងអាហ្នឹងហើយដែលចំណេញ return on investment វាបានចំណេញមកវិញអាហ្នឹងបានសំប្រកប OK អញ្ចឹងសម្រាប់ទូញោមនេះ FL 800នេះយើងនៅតែបន្ត promotion រហូតដល់ចូលឆ្នាំហើយសម្រាប់ការថែមខ្សែហ្នឹងព្រោះទីតាំងបងប្អូនខ្លះគាត់ដូចបញ្ជាក់នៅក្នុងវីដេអូមុនអញ្ចឹងគាត់ត្រូវការចូលតចូលក្នុងផ្ទះហើយដល់ពេលអាខ្សែនេះវាមានកម្រិតណាវាធំ5ម៉ែត្រទៅដល់ពេលអញ្ចឹងគាត់ធ្វើម៉េចទីជំរើសវាមានវាអត់អត់ទេវាមានផ្លូវត្រូវធ្វើកាត់តក៏បានដែរបងប្អូនកាត់កាត់ខ្សែហ្នឹងតខ្សែភ្លើងយើងតមកកាត់ត្រឹមណាក៏បានដែរហើយកាត់មកតឲ្យត្រូវបោកដកសខ្មៅវាមកក៏ប៉ុន្តែអាកាត់តនោះវាជាជំរើសជំរើសចុងក្រោយឯងបើតែជំរើសដែលល្អបំផុតគឺទិញទិញអាឌុយនេះទិញអាឌុយហ្នឹងមកវាមាន connector ហ្នឹងមកដោតភ្ជាប់គ្នាហែហូហែមកបងប្អូនអាចថែមបានរហូតដល់ទៅ5 10ម៉ែត្រក៏បានដែរតែគាត់ថាអញ្ចឹងបានយើងខ្ញុំធ្វើកម្មវិធីថែមខ្សែនឹងជូនកុំឲ្យពិបាកបងប្អូនដែលគាត់យកទៅត្រូវការតខ្សែត្រូវការកាត់ខ្សែនេះអញ្ចឹងថែមខ្សែនឹងឲ្យទៅអឺក៏តែក៏ចិត្តអស់ដែរមួយណាព្រោះមកប្រាវនេះអឺមិនមានភ្ញៀវមកយកដល់ទីតាំងដែរតែគាត់យកមួយទេយកមួយសាកភ្ញៀវសាថ្មីថ្មីដោយសារទីតាំងយើងទីតាំងនៅរៀងផ្លូវធំឥឡូវពីមុនយើងនៅក្នុងដល់ពេលអញ្ចឹងពិបាកគ្នារដល់ពេលយើងយើងបានមកទីតាំងថ្មីមានអីបងប្អូនមកសួររមកដល់ចូលមកយកមកដល់ចូលមកយកមកព្រោះវាស្រួលរបាទស្រួលរទីតាំងសូមបញ្ជាក់ជូនថាទីតាំងថ្មីនេះអឺក៏ដូចដែលខ្ញុំបានដាក់នៅក្នុង caption ទីតាំងនៅក្នុងបរិយារំជែកទួលបរោនៅផ្លូវធំណាបងប្អូនណានៅផ្លូវធំជាប់នឹងការ៉ាសាំង Total អញ្ចឹងមិនពិបាករកទេបរិយារំជែកទួលពង្រោបងប្អូនធ្វើដំណើរពីផ្សារទួលបរោមកតាមផ្លូវ30ម៉ែត្រទៅផ្លូវជាតិលេខ3ហើយយើងខ្ញុំនៅចន្លោះហ្នឹងហើយបងប្អូនមកមានតែការ៉ាសាំង Total ហ្នឹងទេយើងជាប់ហ្នឹងមកដល់ឃើញហើយយើងខ្ញុំលក់ហើយអញ្ចឹងបងប្អូនដែលត្រូវការមកដល់ទីតាំងក៏អញ្ជើញមកបានដែរហើយបងប្អូនត្រូវការដឹកជញ្ជូនក៏យើងមានសេវាដឹកជញ្ជូនដល់ទីតាំងដែរព្រោះពេលខ្លះបងប្អូនរវល់អត់មានអីទេមានតែជំរើសដឹកជញ្ជូនហើយអញ្ចឹងគាត់ថា OK call មកឬក៏ comment ឬក៏ chat មកម៉ូតណាមួយណាគាត់បញ្ជាក់ថាប៉ុណ្ណឹងទៅទីតាំងយើងខ្ញុំដឹកជូនក្នុងថ្ងៃមកថាគាត់ទិញថ្ងៃហ្នឹងអីវ៉ាន់ចេញល្ងាចហ្នឹងហើយបើគាត់ទិញយប់អីវ៉ាន់ចេញពេលព្រឹកបានថ្ងៃបន្ទាប់អត់យូរជាងហ្នឹងទេបើតាមខេត្តអឺផ្ញើក្នុងថ្ងៃដូចគ្នាមកថាឡើយគាត់បញ្ជាទិញថ្ងៃហ្នឹងហើយយើងរៀបចំផ្ញើក្នុងថ្ងៃហ្នឹងដូចគ្នាហើយតាមខេត្តអាចប្រើពេលមួយថ្ងៃអឺផ្ញើល្ងាចអាចដល់ថ្ងៃបន្ទាប់អានេះជាទូទៅតែបើសិនជាយឺតយ៉ាវអឺអាចនឹងម្លងមួយថ្ងៃទៅពីរថ្ងៃហ្នឹងគាត់បានទទួលហើយ OK អញ្ចឹងសម្រាប់វីដេអូនេះរៀងវែងព្រោះនិយាយទៅវាចេះតែហោហែអញ្ចឹងសូមកាត់ខ្លីៗនេះមិនមែនខ្លីចូលវែងណា OK អញ្ចឹងប៉ុណ្ណឹងចុះសម្រាប់ថ្ងៃហ្នឹងយើងខ្ញុំឆ្លៀតនៅក្នុងការដែលថតបង្ហាញបងប្អូនដោយសារតែរៀងល្វើយដៃបន្តិចអាចថតបានតែបើថាប្រញឹកដៃហើយអត់មានពេលថតទេគឺមានពេលតែរៀបអវ៉ាន់ធ្វើម៉េចឲ្យទាន់ផ្លូវការឲ្យទាន់សភាពការអញ្ចឹងវីដេអូនេះធ្វើធ្វើសម្រាប់បងប្អូនប៉ុណ្ណឹងជួបគ្នានៅវីដេអូក្រោយ។